ក្នុងឱកាសអញ្ជើញជួបសម្ដែងការគោសមជាមួយឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2021លោកហ៊ុយពិសិដ្ឋចន្ទរិទ្ធបានបញ្ជាក់ជូនពីការនាំយកនៅអំណោយជាស្បៀងអាហារនិងម៉ាស់របស់លោក LIU GUANG CHUN អគ្គនាយកក្រុមហ៊ុនព័ត៌មានស្វាយ Mango Cultural Media មកជូនដល់ឯកឧត្តមរដ្ឋមន្ត្រីដើម្បីជាការចូលរួមចំណែកបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅកម្ពុជាក្រុមហ៊ុនសារព័ត៌មានស្វាយ Mango Media ដែលជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុនធម្មពលវិជ្ជមានកម្ពុជាបាននាំយកសម្ភារៈប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 លើកទី2ប្រគល់ជូនក្រសួងព័ត៌មានបើតាមការបញ្ជាក់របស់តំណាងក្រុមហ៊ុនបានដឹងថាចាប់តាំងពីមានការរីករាលដាលនៃជំងឺ COVID-19 នេះមកក្រុមហ៊ុនបានបំពេញតួនាទីយ៉ាងសកម្មក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដូចជាធ្វើការរាយការណ៍ព័ត៌មានវីរុស COVID ដែលត្រឹមត្រូវនិងអាចជឿទុកចិត្តបានព្រមទាំងផ្សព្វផ្សាយព័ត៌មានអំពីសាមគ្គីភាពនិងការគាំទ្រឲ្យកាន់តែច្រើនទៅកាន់សាធារណជនដើម្បីលើកស្ទួយការទទួលខុសត្រូវលើប្រព័ន្ធផ្សព្វផ្សាយនិងបំពេញទំនួលខុសត្រូវក្នុងសង្គមយ៉ាងខ្ជាប់ខ្ជួនក្រុមហ៊ុនបានផ្ដល់ការយកចិត្តទុកដាក់ទៅកាន់មនុស្សជុំវិញខ្លួនតាមរយៈការបរិច្ចាគថវិកានិងសម្ភារៈជាច្រើនទៅដល់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាផងដែរកាលពីថ្ងៃទី13ខែមីនាក្រុមហ៊ុនសារព័ត៌មានស្វាយនិងសមាគមអ្នកសារព័ត៌មានកម្ពុជាចិនបាននាំយកសម្ភារៈប្រឆាំង COVID-19 មួយចំនួនដូចជាម៉ាស់15កេសស្រោមដៃ15កេសឧបករណ៍ស្ទង់កម្ដៅទឹកលាងដៃនិងសម្ភារៈការពាររោគរាតត្បាតផ្សេងៗព្រមទាំងសម្ភារៈការិយាល័យដូចជាកុំព្យូទ័រជាដើមមីទឹកសុទ្ធនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃផ្សេងទៀតប្រគល់ជូនមន្ទីរពេទ្យកូម៉ាជាតិកម្ពុជាលោកហ៊ុយពិសិដ្ឋចន្ទរិទ្ធបានជម្រាបជូនថាក្នុងរយៈពេលកន្លងមកនេះដែរក្រុមហ៊ុនសារព័ត៌មានស្វាយបានចូលរួមក្នុងសកម្មភាពមនុស្សធម៌ជួយដល់ប្រជាជនកម្ពុជាដែលជួបបញ្ហាលំបាកខ្វះខាតមួយចំនួននៅក្នុងប្រទេសកម្ពុជាតាមរយៈស្ថាប័ននានាជាមួយនេះនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់មន្ត្រីរាជការក្រសួងព័ត៌មាននិងអ្នកសារព័ត៌មានកាលពីពេលកន្លងមកនេះក្រុមហ៊ុន Mango Media បានប្រគល់ជូនម៉ាស់ចំនួន6កេសធំស្មើនឹង300ប្រអប់ទឹកបរិសុទ្ធ50កេសនិងថវិកា500ដុល្លារដល់អនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងក្របខ័ណ្ឌក្រសួងព័ត៌មាននៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនៃក្រសួងព័ត៌មានបានថ្លែងអំណរគុណចំពោះលោក LIU GUANG CHUN អគ្គនាយកក្រុមហ៊ុន Mango Cultural Media ដែលបានជួយឧបត្ថម្ភគ្រឿងឧបភោគបរិភោគមួយចំនួនជូនដល់ក្រសួងព័ត៌មានមានដូចជាអង្ករ5តោនមី30កែធំនិងម៉ាស់10កែធំហើយអំណោយទាំងនេះគឺដើម្បីចែកជូនមន្ត្រីរាជការដែលជាប់ក្នុងតំបន់ក្រហមបិទគប់និងមួយចំនួនទៀតចែកតាមវត្តអារាមនៅតាមមូលដ្ឋានស្រុកកោះសូទិនខេត្តកំពង់ចាមឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងថាអំណោយទាំងនេះគឺជាសក្ខីភាពមួយបញ្ជាក់ថាលោកអគ្គនាយកក្រុមហ៊ុន Mango ពិតជាមានការយកចិត្តទុកដាក់ខ្ពស់និងចូលរួមចំណែកលើកទឹកចិត្តក្នុងគ្រាលំបាកជាពិសេសនៅពេលដែលប្រទេសកម្ពុជាកំពុងជួបប្រទះនឹងជំងឺឆ្លង COVID-19 ឆ្លៀតក្នុងឱកាសនេះដែរឯកឧត្តមខៀវកញ្ញារិទ្ធសូមប្រសិទ្ធិពរជ័យបវរមហាប្រសើរជូនលោកអគ្គនាយកក្រុមហ៊ុន Mango Cultural និងមន្ត្រីក្រមអាវាសទាំងអស់ទទួលបាននូវសុខភាពល្អបរិបូរអាយុយឺនយូរធម្មពលខ្លាំងក្លាប្រាជ្ញាវាងវៃទទួលបានជោគជ័យក្នុងមុខរបរនិងបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡាយនៅក្នុងឱកាសនេះដែរឯកឧត្តមខៀវកញ្ញារិទ្ធនិងតំណាងក្រុមហ៊ុន Mango Cultural Media បានចែកអំណោយជូនដល់មន្ត្រីរាជការទាំង5អគ្គនាយកដ្ឋានដែលកំពុងជាប់ក្នុងតំបន់ក្រហមបិទគប់មានជីវភាពខ្វះខាតនិងអ្នកអនាម័យក្នុងក្រសួងព័ត៌មានចំនួន52នាក់ក្នុងម្នាក់ៗទទួលបានអង្ករ25គីឡូក្រាមមីមួយកេសថវិកា50,000រៀលជាមួយនេះកម្លាំងនគរបាលដែលយាមប្រចាំការក្នុងទីស្តីការក្រសួងព័ត៌មានក៏ទទួលបានអំណោយនេះដែរអំណោយជាអង្ករមីនិងម៉ាស់ដែលទទួលបានពីក្រុមហ៊ុនសារព័ត៌មានស្វាយឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធគ្រងនឹងយកទៅប្រគេនដល់បណ្ដាវត្តទាំង27ទូទាំងស្រុកកោះសូទិនខេត្តកំពង់ចាមរួមទាំងចែកជូនដល់អាជ្ញាធរដែនដីនៅទីនោះផងដែរ